បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាកាន់តែបកបោគេផ្ដាច់សេវាទូរស័ព្ទអ៊ីនធឺណិតប្រជាជនមីយ៉ាន់ម៉ានាំគ្នាវាយដំសំណប្រហាំងឬដែកណាដែលយកមកពីផ្ទះបាយលន់កងរំពងពេញទីក្រុងបាទមកលោកស្រីអងសានស៊ូជីមកដែលត្រូវបានយោធាចាប់ឃុំខ្លួនជាមួយបណ្ដាថ្នាក់ដឹកនាំបកកាន់អំណាច NLD មករបស់លោកស្រីកាលពីថ្ងៃច័ន្ទបានអំពាវនាវឲ្យប្រជាជនមីយ៉ាន់ម៉ានាំគ្នាធ្វើបាតកម្មតវ៉ានិងកុំទទួលស្គាល់បាទមកការឡើងគ្រប់គ្រងអំណាចរបស់យោធាមកយោធាមីយ៉ាន់ម៉ាបានអះអាងថាការធ្វើសកម្មភាពបែបនេះរបស់ខ្លួនគឺឆ្លើយតបទៅនឹងការបោះឆ្នោតប្រព្រឹត្តទៅកាលពីខែវិច្ឆិកាឆ្នាំ2020ដែលមានការលួចបន្លំបាទយ៉ាងណាក៏ដោយក្រោយបណ្ដាញអ៊ីនធឺណិតប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននិងប្រព័ន្ធទំនាក់ទំនងនានាត្រូវបានបិទខ្ទប់ស្ថានភាពជាក់ស្ដែងនៅក្នុងប្រទេសមីយ៉ាន់ម៉ាពិតជាមិនទាន់មាននរណាអាចដឹងច្បាស់លាស់នោះឡើយបាទបាទក្រោយមានការបិទបែបនេះប្រជាជនបានបង្ហាញសកម្មភាពមិនពេញចិត្តទៅនឹងការធ្វើរដ្ឋប្រហាររបស់ពួកយោធាត្រូវបានប្រជាជននាំគ្នាធ្វើការតវ៉ានិងថ្កោលទោសយ៉ាងខ្លាំងដោយម្នាក់ម្នាក់យកប្រដាប់បំពងសម្លេងដូចជាស្នែងផ្លុំខ្លះទៀតយកឧបករណ៍សម្រាប់ប្រើនៅក្នុងផ្ទះបាយដូចជាកន្ធន់ដែកឆ្នាំងយកមកកុះកងរំពងដែលធ្វើឡើងនៅជុំវិញទីក្រុងយ៉ាងកនប្រទេសបារបស់ប្រទេសមីយ៉ាន់ម៉ាកាលពីថ្ងៃអង្គារទី2ខែកុម្ភៈមកក្នុងសញ្ញាដ៏ធំបំផុតមួយនៃសកម្មភាពសាធារណៈដើម្បីបដិសេធរដ្ឋប្រហារយោធាដែលបណ្ដេញរដ្ឋាភិបាលលោកស្រីអងសានស៊ូជីបាទមិនចឹងស្ថានភាពបាទនៅក្នុងប្រទេសមីយ៉ាន់ម៉ាពេលនេះបាទគឺកំពុងតែវឹកវរខ្លាំងហើយបាទបាទអរគុណចំពោះការតាមដានទស្សនៈរបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច Like Share បាទចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា